បានចេះឆ្លៀតធ្វើបុណ្យពីប៉ុណ្ណឹងបានបុណ្យជួយជ្រោមជ្រែងបើយើងចាំចាស់ជរាគោវាមិនអីដែរប៉ុន្តែគ្រាន់តែថាពិបាកធ្វើបុណ្យបើអាត្មាមានញោមស្រីញោមប្រុសតែជិះឡានទៅធ្វើបុណ្យហ្នឹងពិបាកទៅផងដល់អញ្ចឹងវាងាយណាបើយើងនៅមានកម្លាំងចេះយើងធ្វើទៅបានស្រួលហើយបុណ្យហ្នឹងបានជួយយើងក្នុងដំណើរជីវិតនឹងទៅទៀតអញ្ចឹងបានមើលក្នុងធម៌ថាបើយើងធ្វើបុណ្យពីក្មេងយើងកើតមកបានសុខពីក្មេងបើយើងធ្វើបុណ្យវ័យកណ្ដាលយើងកើតមករៀងពិបាកវ័យកណ្ដាលបានបានធូរហើយបើយើងធ្វើបុណ្យដល់ចាស់កើតមកពិបាកវ័យកណ្ដាលនោះក៏ពិបាកមកធូរធូរចុងនេះវិញចាស់ទៅកូនទំនុកម្រងលុយកាក់អីចឹងហើយឯងនេះហូបអីលែងកើតបានហើយវាជូរវាចត់ទឹកនោមផ្អែមអីហើយហូបលែងឆ្ងាញ់អស់ហើយមានហូបហូបអត់កើតទៀតអាហ្នឹងធ្វើបុណ្យយឺតចឹងបានជានៅក្នុងធម៌លោកមិនឲ្យយើងចាំទេនឹកឃើញធ្វើបុណ្យធ្វើបុណ្យឲ្យហើយបើបើយើងរៀងឯអង្គអាអារបស់ហ្នឹងវាអស់ទៅសទ្ធាយើងក៏លែងមានដល់ហើយអញ្ចឹងយើងខាតដែរអញ្ចឹងបានឧបសគ្គដែលនាំឲ្យយើងធ្វើទានមិនបានហ្នឹងមួយគឺរឿងយើងចាំយើងប្រមាទចាំថ្ងៃនេះថ្ងៃនោះដល់ហើយទៅអត់បានធ្វើទៅទីពីរយើងកំណាញ់ដូចថាស្ដាយខ្លាចអស់ហ่ะអាហ្នឹងក៏នាំឲ្យយើងធ្វើទានអត់បានដែរអញ្ចឹងអ្នកដែលធ្វើទានបានលោកប្រៀបធៀបថាអ្នកឈ្នះចម្បាំងមានន័យថាច្បាំងឈ្នះកំណាញ់កិលេសកំណាញ់ហ្នឹងទើបធ្វើទានបានច្បាំងឈ្នះសេចក្តីប្រមាទធ្វេសប្រហែសហ្នឹងទើបធ្វើទានបានដូចថាលុះលះនឹកឃើញតែឥឡូវតាធ្វើទៅក្របពូជហ្នឹងជាបុណ្យរបស់យើងតាមិនមិនរត់ទៅណាណាយើងមើលទៅយើងអស់របស់មែនចាំម៉ែចាំឪជួយអ្នកក្រីក្រប្រគេនចង្ហាន់ប្រសង់អីចឹងមើលទៅរបស់ហ្នឹងវាអស់មែនប៉ុន្តែវាបានពូជមួយគឺចេតនាដែលយើងជួយសង្គ្រោះអ្នកដទៃអាហ្នឹងពូជបុណ្យហើយពូជបុណ្យហ្នឹងវាពូជបុណ្យរបស់វិណាគេរបស់យើងដែរមែនទេហើយពូជបុណ្យហ្នឹងវានាំឲ្យយើងបានសុខហើយបានសុខហ្នឹងវាមិនមែនវាមិនមែនបានតែមួយទៀតឧទាហរណ៍ថាយើងយកដើមផ្លែដូងមួយផ្លែទៅដាំវាមិនមែនបានមួយផ្លែមកវិញណាមែនទេហ្នឹងយ៉ាងណាការធ្វើទានហ្នឹងក៏អញ្ចឹងដែរយើងធ្វើទានមួយមែនប៉ុន្តែចេតនាមុននឹងធ្វើក៏យើងសប្បាយចិត្តកំពុងធ្វើក៏យើងសប្បាយចិត្តធ្វើរួចហើយក៏យើងសប្បាយចិត្តឃើញឃើញឃើញច្រើនដែរអញ្ចឹងចេតនាសប្បាយចិត្តច្រើននឹងឯងដែលធ្វើឲ្យមានផលច្រើនដែរតែបើថារបស់យើងធ្វើហ្នឹងមួយមែនប៉ុន្តែចេតនាដែលយើងសប្បាយចិត្តនឹងធ្វើហ្នឹងច្រើនផលយើងក៏ច្រើនដែរណាអនុមោទនា។